បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរ គោរពសួស្តីពុកម៉ែបងប្អូនលពលវិញលយលតាទាំងអស់គ្នា។ បាទ វិលមកជួបជាមួយខ្ញុំបាទសាជាថ្មី បាទ ការផ្សាយបន្តផ្ទាល់ បាទ នៅលទ្ធផលឆ្នោតយួន។ បាទ ថ្ងៃនេះសម្រាប់ប៉ុស្តិ៍ A ជាមួយនឹងប៉ុស្តិ៍ហូ បាទ ម៉ោង6:30នាទី នៅថ្ងៃទី24ខែ4ឆ្នាំ2025ណា។ ហើយមុនឈានចូលដល់តម្រុយដែរ ខ្ញុំតែងតែប្រៀបធៀបតែលទ្ធផលដែលចេញកាលពីម្សិលមិញ មិនបានប្រៀបធៀបក៏យើងបានតែមើលលទ្ធផលដែលចេញកាលពីម្សិលមិញណា បងប្អូនអរគ្នាណា។ បាទ ជួយចុច Subscribe ជួយចុច Like ម្នាក់មួយផង។ បាទ ខ្ញុំនឹងព្យាយាម បាទ រលេខ បាទ តម្រុយចែកជូនបងប្អូនអរគ្នាជារៀងរាល់ថ្ងៃ។ បាទ អញ្ចឹងយើងទៅមើលលទ្ធផលម្សិលមិញ។ ម្សិលមិញប៉ុស្តិ៍ A ហ្នឹងគឺចេញ65 043 បាទ ប៉ុស្តិ៍ហូហ្នឹងគឺចេញ45 837។ បាទ ហ្នឹងគឺជាលទ្ធផល A ហូណា។ បាទ មាន45 មាន65 បាទ 3លេខ 043 837។ បាទ បងប្អូនគ្នាមើលបានណា។ បាទ អញ្ចឹងគឺ បាទ លទ្ធផលដែលចេញណាកាលពីម្សិលមិញ ហើយម្សិលមិញខ្ញុំបានធ្វើតម្រុយដាក់ channel ហ្នឹងទេ អញ្ចឹងអត់មានន័យប្រៀបធៀបទេបងប្អូនគ្នា តែថ្ងៃនេះគឺ បាទ ធ្វើដាក់តម្រុយក្នុង channel ហ្នឹង។ បាទ សង្ឃឹមបងប្អូនគ្នា បាទ ជួយចុច Subscribe ជួយចុច Like ឲ្យ admin ផង។ បាទ អូខេណាបងប្អូនគ្នា ឥឡូវយើងទៅមើល បាទ អឺតម្រុយថ្ងៃថ្មីជាមួយ admin ទាំងអស់គ្នាណា។ បាទ នេះគឺជាតម្រុយឆ្នោតយួន។ បាទ យើងលេងប៉ុសហូជាមួយនឹងប៉ុស A។ បាទ ហើយតម្រុយប៉ុសហូប៉ុស A ហ្នឹងយើងលេងនៅជួរទី1និងជួរទី3អដែល។ បាទ អឺថ្ងៃនេះថ្ងៃទី24។ បាទ អញ្ចឹងគឺម្សិលមិញថ្ងៃទី23។ បាទ ហើយ24 23ហ្នឹងគឺត្រូវនឹងថ្ងៃពុទ្ធពហោះ ថ្ងៃនេះថ្ងៃពហោះ ថ្ងៃទី24ហើយ។ បាទ អញ្ចឹងយើងលេងជួរទី1 បាទ និងជួរទី3អដែលបងប្អូនគ្នា។ បាទ មាន3តារាងណា។ បាទ មាន3ប្រឡោះអញ្ចឹងទៅ។ បាទ ហើយតម្រុយក៏មានចែកជូនពុកម៉ែអ្នកគ្នាដូច បាទ រាល់តដងអញ្ចឹង មានអុកតុង មានលេខពិសេស មានលេខធំ។ បាទ ដោយបងប្អូនអ្នកគ្នាគ្រាន់តែ បាទ ចុច Subscribe នៅ Channel របស់ខ្ញុំបាទឈ្មោះគ្រូតូច168ហ្នឹង អស់ប្រហោ168 បាទ ម្នាក់មួយម្នាក់មួយបាន។ បាទ ហើយនឹងទទួលបានលេខផ្សងសំណាងជារៀងរាល់ថ្ងៃ។ បាទ ហើយសង្ឃឹមថាបងប្អូនអ្នកគ្នា បាទ យុទ្ធចក្រយុទ្ធផ្សងសំណាង ទទួលបានលេខហេង ទទួលបានលេខត្រូវត្រូវទាំងអស់គ្នាណា។ អូខេណាបងប្អូនអ្នកគ្នា ហើយលេខទី1 admin ឲ្យអូស2ខ្ទង់បងប្អូនអ្នកគ្នា។ បាទ អញ្ចឹងបងប្អូនអ្នកគ្នាត្រៀមមើលទៅ។ បាទ អញ្ចឹងគឺពីខ្ទង់ហ្នឹងគឺ បាទ ខ្ទង់0 បាទ អឺមួយខ្ទង់ទៀតគឺខ្ទង់7បងប្អូនអ្នកគ្នាណា។ បាទ អញ្ចឹងមានអូសពីខ្ទង់ ខ្ទង់0ជាមួយនឹងខ្ទង់7បងប្អូនអ្នកគ្នាណា។ បាទ អញ្ចឹងមានពីរខ្ទង់ហ្នឹង។ បាទ ស្រឡាញ់អាចជ្រើសរើស បាទ យុទ្ធចក្រយុទ្ធផ្សងសំណាងបានបងប្អូនអ្នកគ្នា។ បាទ អឺសម្រាប់ប៉ុស្តិ៍ក្រោមគឺយើងមាន3គ្រាប់។ បាទ លេខទី1គឺអូស0 យើងមាន0 2គ្រាប់ អូសខ្ទង់7គឺមាន7មួយគ្រាប់បងប្អូនអ្នកគ្នា។ បាទ ចឹងបងប្អូនគ្នាត្រៀមណា។ បាទ មាន07 ហើយ08 បាទ ហើយចំពោះខ្ទង់7 បាទ យើងមាន71។ បាទ បងប្អូនគ្នាអាចចាក់ បាទ 75មួយលេខទៀតណា។ បាទ 3គ្រាប់ហ្នឹងគុណត្រឡប់បាន បាទ 07 7កុដ 08 8កុដ 71 17។ បាទ 3គ្រាប់ហ្នឹងលេខ បាទ ស្ដាប់ផ្សងសំណាងម៉ោង4 ម៉ោង6:30នាទីអាហូ។ បាទ អឺស្រឡាញ់តិចលេងតិចបងប្អូនគ្នា ស្រឡាញ់ច្រើនលេងច្រើន។ បាទ អញ្ចឹងបន្ទាប់មកយើងចូលដល់3លេខ។ បាទ 3លេខគឺយើងមាន2គ្រាប់គុណដែរបងប្អូនគ្នា។ បាទ 2គ្រាប់គុណណា។ បាទ ណានេះ3លេខ។ បាទ 3លេខហ្នឹងគឺយើងមាន2គ្រាប់គុណ771 809។ បាទ អញ្ចឹងគឺ បាទ បើកឲ្យបងប្អូនគ្នាមើលតែម្ដងទៅ។ បាទ អញ្ចឹងយើងមាន771 808 809 បាទ ឬក៏បងប្អូនគ្នាអាចចាក់808បាន បាទ គុណណា។ បាទ លេខម៉ោង4 ម៉ោង6:30នាទី។ បាទ ហើយក៏ដូចជាតម្រុយអត់មានច្រើនទេបងប្អូនគ្នា សង្ឃឹមបងប្អូនគ្នាជួយចុច Subscribe ជួយចុច Like បាទ ម្នាក់មួយម្នាក់មួយណា ដើម្បីតាមដាននៅតម្រុយ ក៏ដូចជាតាមដាននៅវីដេអូ បាទ ជារៀងរាល់ថ្ងៃជាមួយ admin ផងដែរ។ ជូនពរហេងហេងទាំងអស់គ្នា។ បាទ ជម្រាបលា បាយបាយ។